កឡានយ៉ាងមែនស្អប់យើងតែនិយាយពីយើងរហូតតាមដានយើងរហូតគេស្អប់ខ្ញុំតែខ្ញុំអត់ស្គាល់គេបងណាគេមកពីណាតែបងពេលខ្លះអ្នកអង្គុយប៊ូលីគេហ្នឹងកំពុងអង្គុយលាងចាននេះ Busy in into Okay into Allo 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 sound check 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 មានសួរមកដល់ពីថ្ងៃសុខសប្បាយទេមើលវីដេអូនេះមើលចាប់ពីសុខភាពណាដែរគំនិតក៏មានក្រុមញ៉ាំនឹងផងមកសួរទៅទេអ្នកណាខ្លះ fan របស់ One and E សមាជិកគុនបើនៃ CG Movement លើកដៃយើងអស់ឡើងលើនៅក្នុងខមមិនខាងក្រោមម្នាក់មួយមកតោះយើងទៅ reaction bot របស់គាត់ទាំងអស់គ្នាខ្ញុំមកក្រោយគេហើយចូលមកដល់ភ្លាម 1NE គាត់ដាក់ប្រូចាក់ផោតមកហ្មងស្ដាប់ហើយដូចគេយកកបិតមកចាក់កដាបអីដងជ្រុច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 ចឹងតែខ្លះចឹងមែនស្អប់យើងតែនិយាយពីយើងរហូតតាមដានយើងរហូតនេះ 1NE គាត់សួរចឹងបងកាត់អីបងឯងកាត់អីពួកក្បាលទ្រាំគ្រាក្នុងចិនចង់បបួរវាយបដើមានទាំងអ្នកស្អប់មានទាំងអ្នកចូលចិនពួកអាខ្លះស្អប់តែវាហៅយើងមិនយេថាមិនចង់ក៏ពោកកាយឲ្យតែនឹងឃើញក្នុងចិត្តវាក្តៅក្រហាយឲ្យនិយាយទល់មកវាបានតែលេបខាយដាំងឈ្មោះពពួកអានឹងថាភាវាខ្លាំងខ្លាយ Before local platform Facebook TikTok IG និយាយនេះនិយាយនោះវាថាយើងចែងចោលសាញ់យើងអាចខោអាចខោឲ្យសាញ់វាល្អពួកពេលខ្លាំងខ្ញុំចេះតែឆ្ងល់រងឲ្យវាមានការងារធ្វើអន់ណោះមកឆាញ់វាមិនស៊ីបាយចង់ហត់បបសជីវិតយើងសនឹងអាការងារយើងសនឹងអាសង្សារយើងសនឹងអាលុយយើងចាយសនឹងអាអាមិនចឹងអាមិនមែនត្រូវត្រូវត្រូវចាក់ដោតទាំងអស់ហ្មងប្រូរបស់គាត់ជីវិតយើងសោះហ្នឹងការងារយើងសោះហ្នឹងលុយយើងសោះហ្នឹងហើយវាពាក់ព័ន្ធអីហ្នឹងបងឯងអាមិនចឹងអាមិនចឹងអាមិនចឹងបងហើយខ្ញុំប្រសាគាត់មួយទៀតលើអំពីប្រូរដែលគាត់សេចាក់ដោតហ្នឹងគឺការរ៉េបរបស់គាត់ច្បាស់ច្បាស់ស្ដាប់មកគឺជ្រាបជ្រាបចូលបែដងហ្មងចឹងអាមិនចឹងបងអានិយាយដើមខ្ញុំហើយចង់បកកើតអ្នកទៅងអាមិនចឹងអាមិនចឹងអាមិនចឹងបងតែបើតាមតាន់លើក្រោយហែកមួយអាហ្នឹងមកគេសំខ្ញុំតែនិយាយពីខ្ញុំមកខ្ញុំតែខ្ញុំអត់ស្គាល់គេចូលមកវិញឯងគេមកពីណាដែរបងគេស្អំខ្ញុំតែគេធ្វើតាមខ្ញុំអត់អីថ្មីមិនក៏លេងលុបប្រឡំបងកើតអីសួរបងឯងកើតអីបងកើតអីសួរបងឯងកើតអី Put my shit in my way I'm double way ខ្ញុំឈរនៅលើ stage សួរខ្ញុំអាណាគេសងក្បាលពួរលឿងរួញរួញខោគេចាំពីសេងយកលុយធ្វើសាហួយទៅស្រុកគេចិនខាងនេះខ្ញុំថាជើងខាងខ្ញុំចង់រវល់ថាមកកន្លែងនេះមានជាតិមែនតើហ្មងម៉េចមានន័យថាអាអ្នកប៊ូលូប៊ូលីនោះវាឃើញគេឡើងឆាវអាណាគេសក់ក្រហមចោះរវល់យកអីចងេះចងាងពេលខ្លះអ្នកអង្គុយប៊ូលីគេហ្នឹងពុកអង្គុយលាងចាននេះពុកអង្គុយលាងចានតុកាទាវអីចឹងមិនដែរគេចូលវិឆាមកគេយកលុយឯងខ្ញុំអាណាគេសងក្បាលពួរលឿងរួញរួញខោគេចាំពីសេងយកលុយធ្វើសាហួយទៅស្រុកគេចិនខាងនេះខ្ញុំថាជើងកាន់ខ្ញុំចង់រវល់ថាខ្ញុំចរិតមិនបានពូពីកូនគាត់មានការងារមុងមាន់ថ្ងៃមុនចូលបងវរគេសោះអង្គចាក់គូឲ្យគោរងខ្ញុំគោរពដល់ចុងជើងចាក់មាត់ពួយធលដំចាស់ទំនើងផ្ទះខ្លួនមិននៅដល់ផ្ទះគេចាញ់ភ្លើងដល់ពណ៌មើលតាមបង្អួចដូចអាបស្រុកយើងអត្តន័យនៅក្នុងបទចម្រៀងកើតអីនេះ
ទៅលំទលាយណាច្រើនណាគាត់សរសេរបញ្ចូលច្រើនណាគាត់ឆ្ងល់តាំងពីចាស់ចាស់អ្នកជិតខាងនៅបកកែណាអាផ្ទះខ្លួនឯងនឹងមិនសូវជាខ្វល់ខ្វល់ទេចូលចិត្តទៅបកាត់ភ្លើងចូលចិត្តទៅឈួរភ្លើងផ្ទះគេនិយាយពីកូនគេអញ្ចេះកូនគេអញ្ចោះហើយកុំអោយតែកើតរឿងអីមួយជាមើលគាត់អូយនិយាយថាគេឆ្លេះឆ្លាមើលតាមបុយតាមរបងផ្ទះខ្ញុំជីមកតោក៏ប្រាប់មកខ្ញុំថាខ្ញុំបង្ហោះនិយាយពីកូនគាត់សិតតែជីរត់ក្របើយើងតែចាប់បណ្ដាយគាត់ថាកូនគាត់បាក់ដល់ថាហោព័ត៌មានផ្សាយថ្ងៃមុនបែកឆ្នាំជាប់ខ្នងបែកតែប៉ុណ្ណឹងហើយអាមិនចឹងអាមិនចឹងអាមិនចឹងបងអានិយាយដើមញោមមកឲ្យចង់បកកើតនែតនងអាមិនចឹងអាមិនចឹងអាមិនចឹងបងតែបើតាមតាន់លើក្រោយហែកមាត់អានឹងមកអេសនជុំតែនិយាយពីខ្ញុំមកYo, shit, man. Wow, amazing. សមាជិកគុនពៅនៃ CG Movement. Wow. Music producer 1&E. Ooh, បើទូ play ខ្លួនឯងទៀត. Mic by me again, Master Thia, Director Color Fair. Okay, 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 okay. Shout out to the whole teamwork ទាំងអស់ដែលពួកយើងទាំងអស់គ្នាបានមើល MV មួយដែលតាក់ទាញភ្នែកឆ្លាស់ពីប្លង់មួយទៅប្លង់មួយទៅធ្វើឲ្យយើងមានអារម្មណ៍ថាអត់ធុញទេហ្មងយើងមើលប្លង់ switch ទៅ switch មករហូតឆ្វិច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 អត់ធ្វើយើងមានអារម្មណ៍ថាសាមអត់ធ្វើយើងមានអារម្មណ៍ថាដដែលហើយទាំងអត្តន័យបទចម្រៀងទៀតសោតអូចាក់ដោតក្នុងសង្គមបច្ចុប្បន្នសាហាវហ្មងខ្ញុំហ៊ាននិយាយអញ្ចឹងចុះបងប្អូនយល់យ៉ាងណាដែរចំពោះបទចម្រៀងបទនេះសរសេរ comment នៅខាងក្រោមវីដេអូនេះហើយកុំភ្លេចចុច subscribe channel YouTube ខ្ញុំផងបើសិនជាបងប្អូនមិនតាមចុច subscribe ហើយជាពិសេសបងប្អូនដែលមើលនៅលើ Facebook កុំភ្លេចចុច subscribe channel YouTube ខ្ញុំព្រោះខ្ញុំផុសនៅលើ YouTube មុនផុសលើ Facebook ខ្ញុំនឹងព្យាយាមថត reaction ក្រោយៗទៀតបើសិនជាបងប្អូនចង់ខ្ញុំ reaction bot ណាមួយកុំភ្លេច comment នៅចំណងជើងបទចម្រៀងទាំងអស់នៅខាងក្រោមទោះបីជាបទនោះมันមាន view ច្រើនអត់ល្បីយ៉ាងម៉េចក៏ដោយឲ្យតែបងប្អូនគិតថាព្រោះចង់ចែករំលែកខ្ញុំនឹងទៅ react ទាំងអស់ហើយក៏បញ្ជាក់ថាខ្ញុំមិនមែនជាអ្នក reaction professional ទេខ្ញុំគ្រាន់តែជាអ្នកស្ដាប់ចម្រៀងខ្ញុំគ្រាន់តែជាអ្នកចូលចិត្តវិស័យ hip hop ម្នាក់ហើយស្ដាប់ chill សប្បាយមានអារម្មណ៍មិនញ៉ៃអញ្ចឹងបញ្ចេញអារម្មណ៍តាម social media និយាយតែបន្ទូខុសគេជេរហើយដីចុកអញ្ចឹងទៅធម្មតាទេរឿងហ្នឹងអ្ហ៎មិនអញ្ចឹងមិនអញ្ចឹងមិនអញ្ចឹងបងរីករាយបាយបាយបងប្អូនទាំងអស់គ្នាសុខសប្បាយ